គុណណាព្រះមនីស្ដាប់យើងចូលមកក្នុងកម្មវិធីវិញសិនហើយទៅកាន់ខមមិនប្រមិត្តពីបងបញ្ញរិទ្ធគាត់ថារឿងខ្សែជីវិតនាងធូលេដល់ណាហើយលំយងចា៎ធូលេហ្នឹងណាគេធូលេហ្នឹងគឺថេកបងស្រីធូហ្នឹងគាត់អឺថាគាត់ចង់ត្រង់អូត្រង់យកប្តីគេ9 10ឆ្នាំហ្នឹងមែនញាចាលេហ្នឹងគឺខាងប្រុសធូហ្នឹងគឺខាងស្រីចឹងទៅគឺខ្សែជីវិតរបស់ធូលេចាហើយធ្លាក់ទម្លាក់លូទាំងពីរនាក់ហើយបន្តមកទៀតពីខាងបងខ្ញុំមកពីណាហើយនឹងតាណាវិញចាគាត់ថាបុកអញ្ចឹងបែកទ្រូងអស់ហើយអូទ្រូងខ្ញុំតាន់ណាបងចាចេះតែបែកប្តីប្តាស់ទេចាដាក់សិតក្លោកដូងអូមិនបែកចេះតែពើពើអាពើដែលចេតនានិងពើដែលចេតនាវាតាន់ខុសគ្នាចាអរគុណដល់ឡើយយើងចូលមកក្នុងកម្មវិធីវិញតាតាន់ជាមួយនឹងរឿងបងស្រីកាលពីម្សិលមិញប្រហែលនេះសោះបើសិនជាមើលរូបអាអូនហើយប្រហែលប្រហែលជាចំណាំម៉ៃគេបានហើយមែននេះចានេះមកមើលរូបកូនដែលឡើងទៅលុកទៅលងមុខដូចគេចាប់ហែកនេះឲ្យឡើងដឹកដឹកហើយសួរទៅម៉ណាយហើយអសូរផឹកអីផឹកទឹកស្ករទេចាមិនផឹកទឹកដោះម្ដងឯណាបងប្អូនចាមើលពណ៌នេះផឹកទឹកស្ករផងមើលនេះចានេះកូនគេកូន3ចាកូន3ប្រុសទាំង3ប្តីរត់ចោលព្រោះគ្មានកូនស្រីដល់កចាក៏ប្តីនឹងក៏មឹងមកចាគេថាមិនចង់បន្ទោសខាងស្រីវិញខ្លួនឯងនឹងមិនចូលរួមដែរអញ្ចឹងមិនហាខែអ្នកបតក់ដែរហ្នឹងតែសំខាន់គឺប្តីគេប្រាប់ថាអើយខ្ញុំទៅឯងខ្ញុំមានស្រីមួយទៀតហើយឯងមើលកូនទៅចង់ចាំកូនចាំទៅខ្ញុំទៅហើយចាតែមូលហេតុតែមួយនឹងទេគឺបានកូនស្រីអត់បានកូនស្រីគេទៅយកប្រពន្ធមួយទៀតហ្នឹងគេដើរមេនិយាយតែគេដើរមេដើម្បីបានកូនស្រីញីស្អីបងស្រីអីដាហួសចិត្តហ្នឹងគឺបងស្រីឆ្លើយនឹងស្រួលទៀតតើខ្ញុំខ្វាត់ឯងក៏ឯងនៅដូចតែគ្នាដែរចឹងកូនឡើងគួរឲ្យស្អីហ្មងទៅតាំងពីអាល្អិតបិទលេះហ្នឹងមកទៅបំលេះវាមិនដែរអាណាគ្រាន់តែអត់បានកូនស្រីហើយទៅយកស្រីមួយទៀតដូរមេអីពូឯពូមកចង់ជួបពូចង់សួរស្គាល់ហ្នឹងឯងកូនបីចាំរស់ហងឲ្យតែចាំកូនគេស្រីមួយទៀតតែសំខាន់មិនបងនាំយងយល់ទេបងស្រីសំបីតាទូរស័ព្ទក៏អត់មានទូរស័ព្ទប្តីក៏អត់មានយើងបើបាននៃទូរស័ព្ទប្តីថាយើងសុខជាងអីទៀតឆែជាងអាធូលេនេះទៀតណាបងប្អូនចាខ្ញុំខឹងឡើងងាត់សំខាន់គឺហេតុផលរបស់គាត់ដែលទៅយកស្រីមួយទៀតនោះវាមិនសមរម្យចាចាហើយបងស្រីហ្នឹងកូន3អត់មានបានកែណាបងនាំយងចាដបងគឺញ៉ាយគ្នាដល់ពេលញ៉ាយគ្នាហើយគេឲ្យកេងមួយដល់ពេលកេងមួយហើយក៏កេងមួយដល់ពេលកូនកេងមួយហើយមានកូនខាងប្រុសហ្នឹងក៏ប្រាប់ថាអើចាំកាដល់ពេលយូរយូរទៅខាងប្រុសថាអើមិនបាច់កាមិនបាច់អីទេពីព្រោះអីអត់មានលុយកាហងនៅចឹងហ្មងហើយបងស្រីក៏នៅតែតាំងពីអាតូចហ្មងអាធំហ្នឹងបាក់ឡានកូន3ហើយបន្ទោសចាបន្ទោសបន្ទោសហើយទៅយកស្រីថ្មីហើយប្រាប់ថាដោយសារតែអត់មានកូនស្រីកូនទី1គាត់ហ្នឹងឈ្មោះថាកឹមសៀនអាយុសំទោសកឹមសែងអាយុ11ឆ្នាំចានេះកឹមសែងបងប្អូនខាងនេះដាក់អបដៃហ្នឹងបន្ទាប់មកកូនទី2ឈ្មោះកឹមសៀនអាយុ8ឆ្នាំនេះមួយងាកមកកាមេរ៉ាហ្នឹងចាហើយខ្វែងៗអត់នឹងស្លូតស្លូតទេតាមួយទូចហ្នឹងឈ្មោះកឹមឡុងហ្នឹងតាំងតបាន2ខែទេបានន័យថាបន្ទោសបងស្រីអត់បានទេដោយសារកាលពី11ឆ្នាំអាហ្នឹងគឺគាត់កថានឹងការមួយគេដល់ពេលគេអត់ការគាត់ម្លងមក3ឆ្នាំទៀតបានគាត់មានអូនគឹមសៀននេះហើយបាន8ឆ្នាំក្រោយទៀតបានគាត់តាំងតមានអាគឹមឡុងនេះអាគឹមឡុង2ខែនេះបងប្អូនបើកតែទឹកស្ករទេមកគួរស្រឡាញ់មកគួរអីស្រឡាញ់ហើយចេះណាស់ឡើងក៏ដឹកដឹកហើយដេករហូតកូននឹងមិនសូវមានកម្លាំងមានកម្លាំងអីទេគ្នាគ្នាបានអីតែចាំមកមើលមកកាតមែនអត់មានលុយទិញទឹកដោះគោឲ្យគាត់អត់តែខ្លួនឯងនិយាយទៅគាត់អត់មានទឹកដោះឲ្យពីព្រោះគាត់ប្រាប់ថាមួយថ្ងៃគាត់ហូបបាយតែមួយពេលឯវ៉ាន់ហ្នឹងចាសុំបន្តមួយសិនចាំបន្តរឿងហ្នឹងទៀតអាឡូជម្រាបសួរចាជម្រាបសួរបងអាឡូជម្រាបសួរបងករណីគ្រោះណាចរាចរណ៍នៅខាងណាវិញបងឡើងបងអាបងអាផ្លូវមកយើងចិត្តគាត់តែមួយបាត់ទៅខាងផ្លូវទៅកោះដាច់ហ្នឹងបងអត់ឆ្លងទៅកោះដាច់ហ្នឹងចា 6A ផ្លូវឆ្លងដល់កោះដាច់បាទខ្ញុំនិយាយមិនអត់ឃើញមានឡានតែទេហ្នឹងបងឃើញយើងណាស់នៅណាហ្នឹងគេតោងទីនៅតែទេតែចិត្តរងគ្រោះមានប្រហែលអ្នកដែរបងបាទបងចិត្តរងគ្រោះមានប្រហែលអ្នកដែរតែគ្រោះណាស់នៅផ្លូវកន្លែងដល់កោះដាច់ហ្នឹងហើយ
នៅផ្លូវអាមកអត់ទាន់ចូលទៅដល់ទេនៅផ្លូវយើងនោះហើយនៅផ្លូវចូលទៅបងអត់ដាច់ហ្នឹងចាចាបងចាតើមានជនរងគ្រោះប្រមាណអ្នកស្រីប្រមាណប្រុសប្រមាណដែរបងអើខ្ញុំបានមើលបានហើយបងអត់ឃើញនៅនៅក្នុងណែដល់ជា3អ្នកស្រីក៏មក2អ្នកហ្នឹងបងចាចាអរគុណបងសម្រាប់ការរៀបការមកកាន់ ABC យើងតាក់ទងទៅកាន់សមត្ថកិច្ចជូនគាត់ហ្មងតែព្រោះជនរងគ្រោះហ្នឹងគឺនៅកន្លែងកើតហេតុទាំង2អ្នកតែបងព្រោះគាត់រវល់ជិះម៉ូតូដល់អញ្ចឹងគាត់បានឈប់មើលដែរណាហើយកន្លែងហ្នឹងស្ទះចរាចរណ៍នៅតាមបណ្ដាយផ្លូវជាតិ6A អត់ទាន់ដល់កោះដាច់ហ្មងឯងតែនៅលើផ្លូវ 6A ហ្នឹងគាត់ត្រូវបត់ឡើងទៅខាងកោះដាច់ឆ្លងកំពង់ដនឹងអញ្ចឹងចាចាយើងបន្តមកកាន់រឿងរបស់បងស្រីបន្តទៀតដល់ទៅពេលហើយយើងក៏សួរទៅកាន់បងស្រីថាឥឡូវគាត់គិតម៉េចគាត់ថាគាត់មកនឹងអត់មានចង់ប្រកាសហៅប្តីគាត់ឈ្មោះថាសុភ័ក្រអីហ្នឹងទេព្រោះបងស្រីឈ្មោះស៊ីណាគាត់នៅខាងស្អាងត្រយស្លាតែគាត់មកនៅតាមប្តីនៅចំចៅនេះវាចូលមិនដាប់ឆ្នាំហើយតែគាត់អត់ស្គាល់ថាភូមិគាត់ហ្នឹងគេហៅភូមិអីដល់ម្ដុំហ្នឹងគេហៅថ្មគោលនៅក្រោយហ្នឹងសាលាបឋមសិក្សាអីគេចម្រើនចាបឋមសិក្សាគោកបញ្ជាន់ចាគាត់នៅម្ដុំសាលាបឋមសិក្សាគោកបញ្ជាន់ហើយដឹងមិនអត់អាអូនមិនដាប់ឆ្នាំតន់ចូលរៀនទេអឺតែមួយ8ឆ្នាំក៏អត់តន់បានចូលរៀនដែរគាត់ហើយមូលហេតុដែលសាអត់មានលុយទិញសភៅឲ្យកូនហើយក៏មានលុយទិញកាអាវឲ្យកូនដែរចា៎ហើយកូនគាត់គឺទៅរកត្រីរកអីជាមួយតាជាមួយអីចឹងទៅគាត់នៅចិត្តជាមួយបងប្អូនគាត់ដែរទេបងប្អូនខាងប្តីតែប្តីហ្នឹងគឺហត់ចោលតែហ្មងហើយគាត់ថានាយកសាលារបស់ក៏សាលាកោបបញ្ជាន់ហ្នឹងក៏បានប្រាប់ដែរថាចូលកងវិញហ្នឹងឲ្យគាត់យកកូនទៅចុះឈ្មោះចូលរៀនទៅសភៅអីហ្នឹងចាំគាត់អ្នករៀបរយឲ្យគេរៀបចំឲ្យមកស្អាតអីចឹងទៅហើយដល់ពេលអញ្ចឹងយើងសួរបងស្រីថាឥឡូវបងចង់បានអីបើយើងមានការងារឲ្យធ្វើបងគិតមិនដែរយើងប្រកាសរកព្រះមន្តាដែលគាត់មានសធាជ្រះថ្លាឲ្យជាផ្ទះរស់នៅមានកន្លែងស្នាក់នៅហើយមានប្រាក់ខែដូចនៅផ្ទះជាមួយគេអញ្ចឹងអញ្ចឹងបានកូនទាំង3ទៀតគាត់ថាអត់ទេគាត់ចង់បានតាជំនួយមួយចំនួនជាលុយកាក់អីចឹងទៅមួយរយៈពេលដើម្បីឲ្យគាត់នេះបានចង់ឲ្យហាប់ឥឡូវហ្នឹងគាត់តែ7ខែគាត់ទៅរកការងារណាក៏មិនកើតដែរអញ្ចឹងគាត់នៅមើលកូនដែរហ្នឹងដល់អញ្ចឹងគាត់បានលុយហ្នឹងមកសម្រាប់ដោះដូរហូបចុកប្រចាំថ្ងៃតម្រាំដល់កូនគាត់រឹងដៃរឹងជើងទៅបានគាត់ចេញទៅរកធ្វើការងារបន្តតែអូននេះ2ខែហើយគាត់ហ្មងនៅដេកស៊ីប៉ុន្មានខែទៀតហ្នឹងហើយហើយរាល់ថ្ងៃគាត់តបាញ់អាកណាត់ជួចជើងឲ្យគេហ្នឹងមួយថ្ងៃគាត់ថាអត់បានដល់10,000រៀលផងចាហើយដល់ពេលអញ្ចឹងយើងថាអញ្ចឹងយើងរកការងារឲ្យគាត់ហ្មងទៅបើមានបុកប្រិមត្តណាផ្ដល់ការងារឲ្យធ្វើគាត់នៅតែមិនទទួលចង់និយាយថាចេះតែមានកូនទូអញ្ចឹងចាអូខ្លាចយំងាកងាក់ផ្ទះគេទៀតអីអញ្ចឹងណាសំខាន់មានតែទទួលបងមានតែទទួលចាឡាយឡាយអត់ទៅគាត់ត្រូវការតែលុយឯងបើនិយាយចាំទៅនិយាយទៅគឺគាត់ត្រូវការតែលុយនៅខាងក្រៅនិយាយមួយដុល្លារគឺគាត់ប្រាប់ថាគាត់សុំ$100មកចូលក្នុងអនអែក៏គាត់នៅតែត្រូវការលុយដែរចង់មានការងារប្រភេទមួយរហូតដល់អ្នកមីងម្នាក់គាត់ប្រាប់ថាអញ្ចឹងគាត់មានផ្ទះឲ្យនៅព្រោះគាត់នៅផ្ទះតែម្នាក់ឯងឯងអញ្ចឹងយកកូននឹងទាំង3មកនៅមួយគាត់ហ្មងហើយគាត់មើលអាទូចនឹងឲ្យទៀតហើយបងស្រីនឹងគ្រាន់តែមានទូនីតិបោះផ្ទះសម្អាតផ្ទះឲ្យជូតផ្ទះមើលការគាត់ត្រូវផ្ទះសម្បែងគាត់បាយទឹកឲ្យគាត់ទៅបានហើយគាត់ថារឿងនៅផ្ទះមួយគេមួយគាត់នៅឯងពីព្រោះដោយសារគាត់ធ្លាប់នៅផ្ទះជាមួយគេហើយតាំងពីមុនហើយបបាក់អះអូតទៅអញ្ចឹងផ្ទះគេបណ្ដឹងតទៅអញ្ចឹងវាអត់និយាយអានេះសម្រាប់បងណាចាអត់គួរអាណិតវិញតែបងឃើញមកគ្រាន់ឃើញមកបីកូនមកអីយើងគួរអាណិតទេត្រូវអត់មនុស្សធម្មតាម្ដាយបើសិនជីស្វះស្បៃចង់មនុស្សគេអាសាមែនណាចាគេបានការងារប៉ុណ្ណឹងគេធ្វើហើយចាឲ្យកូនទៅរៀនសូត្រទៅអីចឹងណាបើនេះបើខ្ញុំវិញខ្ញុំថាកូនពីរហ្នឹងខ្ញុំដាក់អង្គការហ្មងតេតែមើលក៏បានដែរគាត់អត់ទេចាប្រិមត្តសៀឡើងវិយូសម្រាប់អ្នកចង់ដឹងរឿងរបស់ខាងអ្នកបងស៊ីណាដែលមានប្តីឈ្មោះសុភ័ក្រចាគ្រាន់តែគ្នាអត់មានកូនស្រីរត់ចោលទៅយកស្រីទៀតនេះចាយកប្រពន្ធថ្មីដើម្បីបានកូនស្រីហើយបោះបង់គាត់ទាំង3នាក់នេះចោលនេះដល់តែពេលអញ្ចឹងកណិការក៏ឲ្យជម្រើសមួយទៀតថាបើបងស្រីគាត់ចង់ធ្វើការងារក៏ត្រូវទៅធ្វើការងាររោងចក្រអីអញ្ចឹងណាចាបាញ់ទៅកូននៅ ABC ហ្មងអាមួយទូចនេះអ្នកគីមឡុងនេះតែបើពីអ្នកធំធំហ្នឹងយើងពិបាកຕົកពីព្រោះកូនហ្នឹងវាធំធំហើយព្រោះយើងមានមេដោះមានអីអញ្ចឹងដែរណាគាត់ថាដាច់ខាតអត់ទេរឿងនៅឆ្ងាយកូនគាត់អត់ហ្មង
ខ្ញុំថាមិនឲ្យបងឯងឲ្យដាច់មក ABC ណាពីអតីតក៏បាន3អតីតក៏បានឲ្យតែបងឯងរឹងដៃរឹងជើងមកយកកូននឹងវិញចោះឬក៏មួយឆ្នាំឬក៏កូនមួយខួបឯងមកយកទៅវិញក៏បានដែរហើយបងឯងមកលេងកូនរងថ្ងៃអតីតរងថ្ងៃអីគាត់ហាក់អត់ឥឡូវបងឯងមកស្នាក់នៅ ABC មួយរយៈពេលសិនក៏បានដែរអត់មកទាំងគ្រួសារសិនមកបងបងឯងមកគេងនឹងហូបនឹងទៅឲ្យជួយមើលការខុសត្រូវបោសសម្អាតអីមើលកូនកូនតូចតូចយើងឯដែរអញ្ចឹងអត់ក៏ហាក់អត់ទេគាត់យកតែលុយមិនតិចក៏ដឹងថាសុំលុយនឹងក៏មិនសុំច្រើនទេក៏សុំតែបន្តិចសម្រាប់មើលកូនទេតែប៉ុណ្្នឹងឯងចឹងហើយយក100ដុល្លារហ្នឹងទៅហើយចុះចៃចឹងនិយាយថា100ដុល្លារហ្នឹងចាយបានប្រមាណមួយឆ្នាំឬក៏ឲ្យកូនម្ងឯងហ្នឹងនេះធំចឹងនិយាយចឹងហ្នឹងហើយយក100ដុល្លារហ្នឹងទៅធ្វើឲ្យគេហើយយើងមិនរកការងារធ្វើទៅវាមិនបានលុយរាល់ខែរហូតចម្លើយរបស់គាត់ធ្វើឲ្យព្រះមិត្តមានការយល់ច្រឡំព្រះមិត្តមិនដឹងយល់ច្រឡំឬមិនព្រះមិត្តយល់ឃើញរឿងផ្សេងព្រះមិត្តថាបងស្រីអាចនឹងមានអ្នករៀបរៀងពីខាងក្រោយមក1ទី2បងស្រីអាចនឹងមានកូនបំណងផ្សេងដែលមិនមែនគាត់លំបាកទេគាត់ត្រូវការអីឲ្យប្រកាសឲ្យយើងព្យាយាមសួរយើងទៅសួរគាត់មិនបើគាត់គាត់នៅបណ្ដប់ឆ្នាំគាត់មិនទៅដឹងថាមេភូមិឈ្មោះអីភូមិនឹងភូមិអីឃុំអីគាត់ហាគាត់ពិបាកព្រោះដោយសារតើគាត់អត់អាចទៅនៅណាផ្សេងបានទេនៅនោះមានញាតិជិតខាងជួយមើលកូនឲ្យអីអញ្ចឹងទៅដំបូងគាត់ថាម៉ែសាច់ញាតិខាងប្ដីគឺអត់មានណាគេអើពើទេតទៅអញ្ចឹងលែងចង់បន្ទោសប្ដីហ្នឹងហើយយើងក៏ព្យាយាមយើងព្យាយាមតាក់តងទៅហៅសាច់ញាតិអាញាធរភូមិឃុំអញ្ចឹងពេលហ្នឹងយើងតាក់តងអត់បានដោយសារបងស្រីអត់មានស្គាល់ភូមិច្បាស់មិនដាច់ឆ្នាំអត់ស្គាល់ភូមិអត់ស្គាល់សង្កាត់ដឹងតែនៅខ្លួនឯងនៅម្ដុំសាលាកោកបញ្ចន់ចាហើយកូនអត់បានរៀនទាំងពីរនេះហើយនៅចិត្តសាលាហ่าអត់បានកូនរៀនទៀតគាត់មើលចាក៏ពេលចឹងចង់ដុំបងទៅដល់ផ្ទះគាត់មកចាដល់ទៅពេលហើយយើងក៏គិតអញ្ចឹងដែរតែបើបងគ្រាន់តែហៅឲ្យមកនៅ ABC មិនមកនៅផងមកនៅដឹងមានអីនៅពីក្រោយខ្នងនឹងផងចាអញ្ចឹងមិនថានឹងឯងដល់ពេលបដាឲ្យគាត់ទៅអញ្ចឹងក្រុមការងាររបស់យើងនឹងក៏ឲ្យគាត់ទៅសិនទៅទៅជួបជាមួយនឹងអាជ្ញាធរភូមិឃុំតោះមេភូមិត្បូងក៏ថាមេភូមិគាត់ស្រីឥឡូវហ្នឹងគឺឡើងមេភូមិថ្មីឲ្យឈ្មោះសេណុចហើយយើងនោះចម្រើនខំចេតេសួរមេភូមិឈ្មោះសេណុចមានរកឃើញអីណាហើយតាក់តងពីមួយទៅមួយចានៅក្នុងខណ្ឌពោធិ៍សែនជ័យទីលំនៅដែលគាត់រស់នៅហ្នឹងមែននេះចម្រើនហើយតាក់តងទៅសួររកឃើញអីទេនៅខាងភូមិថ្មបកគោហ្នឹងចាបាទខាងជ័យយើងតាក់តងទៅគឺមេប៉ោះមេអីអញ្ចឹងអញមិនហើយខ្ញុំតាក់ទងទៅសួរមេប៉ោះនៅតាម Telegram ទេគាត់ថាអត់មានមេភូមិឈ្មោះសេណុចទេតែទៅពេលសម្របសម្រួលតើអីដែលសំខាន់មកពីមេភូមិមិនសេណុចបាទមេភូមិទៅជាលពូផ្សេងអញ្ចឹងទៅបាទហ្នឹងគាត់ប្រាប់ដូចច្រឡំហើយសម្បីតាភូមិឯងសង្កាត់គាត់នោះនៅហ្នឹងដំបងឡាយហ្នឹងគាត់ក៏ប្រាប់ខុសដែរតើទៅពេលហើយក៏មានប្រិមិត្តយើងគាត់ចូលរួមមកក៏ប្រាប់ទៅហើយខ្ញុំក៏បានតាក់ទងទៅខាងអតិកាគាត់ប្រាប់ថានៅហ្នឹងមិនសង្កាត់បងស្រីប្រាប់ទេហើយភូមិហ្នឹងគឺភូមិថ្មគោលទី3បាទនៅក្បែរនឹងសាលាបឋមសិក្សាគោកបញ្ជាន់ហ្នឹងណាបាទហើយក៏ពេលដែលមុនឲ្យគាត់ចេញទៅហ្នឹងមិនកានិកាប្រាប់ថាបងឯងមិនមកអីពេលដែលពីបងស្រីគាត់ទៅរំមេភូមិឲ្យមែនហើយមេភូមិហ្នឹងព្រោះបងស្រីអត់មានលេខទូរស័ព្ទទេពេលហ្នឹងក៏នៅតែមានប្រិមិត្តយើងផ្ដាល់លុយដែរបងមានអ្នកខ្លះឧបត្ថម្ភ 100,000 អីចឹងតែយើងសុំកាក់ទុកសិនយើងកាប់តែឈ្មោះគាត់ទុកណាយើងមិនទាន់ឲ្យទៅគាត់ទេពីព្រោះយើងត្រូវការដឹងប្រវត្តិគាត់ឲ្យច្បាស់សិនហើយដឹងតាមណាបើភូមិឃុំគាត់មិនស្គាល់ច្បាស់យើងមិនដឹងទេទៅអ្នកណាអីអ្នកណីចឹងព្រលឹមឡើងបងស្រីគាត់ក៏ទៅជួបជាមួយនឹងខាងភូមិឥឡូវយើងទៅជួបជាមួយនឹងលោកអ៊ំមេភូមិផ្ទាល់តែម្ដងឲ្យលោកអ៊ំគាត់បកស្រាយបន្តិចថាតើគ្រួសារនឹងមានបញ្ហាអីពីព្រោះគាត់ប្រាប់ថាបានក្រេក្រក៏គាត់អត់មានអាសុំស្មាតោសម័យតាកាកបាតកាហមអីលុយដែលគាត់ត្រូវបានហ្នឹងក៏អត់មានហើយទៅសុំគេគេអត់ឲ្យទៀតហើយអ្នកបន្តិបចិត្តគាត់បានសោះហើយក៏អត់បានហើយដល់ពេលអញ្ចឹងយើងក៏ឆ្ងល់ដែរថាតើវាមកពីមូលហេតុអីអញ្ចឹងយើងមានតែសុំការបកស្រាយពីខាងលពូអញ្ញាធិភូមិចាគាត់ជាមេភូមិមេឃុំនៅហ្នឹងថាតើបងស្រីគាត់ជីវភាពគាត់បែបណាដែរក្រប៉ិតឬក្រមិនប៉ិតចា៎ហើយគាត់មិនជាប់ភាពក្រីក្រហ្នឹងដោយសារមូលហេតុអីឲ្យប្រកាសឥឡូវយើងរងចាំស្ដាប់ចម្លើយពីខាងលពូមេភូមិទាំងអស់គ្នាណា
ចា៎ហ្នឹងហើយពីបងរ៉ាម៉ុនក៏ថាបើគេគ្រប់គ្នាជួយឲ្យមិនព្រមផងអត់ជួយផកចង់បានថាលុយ100ដុល្លារហ្នឹងកុំឲ្យរอមូលហេតុឲ្យច្បាស់សិនកូន3ហ្នឹងមិនស្គាល់ភូមិទៀតកូន3ឲ្យអត់ស្គាល់ភូមិហើយក៏ថាមុនឲ្យលុយ100ហ្នឹងយើងគួរតែរอមូលហេតុឲ្យឃើញសិនហ្នឹងចា៎មនុស្សខ្ជិលចោលចា៎អឺមកចាញ់ចម្រើនយើងតែចូលអត់ទេអឺគាត់ពងជាប់រវល់ឡោះចាព្រោះកាប់ប៉ះទៅបងស្រីតហមេភូមិឲ្យហ្នឹងក៏ដោយសារតែអីយើងប្រាប់ថាយើងត្រូវការលេខទូរស័ព្ទមួយខ្សែចាអាឡូជំរាបសួរបាទចាជំរាបសួរលោកពូខ្ញុំកានិកាតាក់តងពីខាង Visual ABC ទៅហ៎បាទចានិយាយថាថ្ងៃពីព្រឹកមិញហើយនឹងថ្ងៃមិញហ្នឹងគឺមានបងស្រីឈ្មោះស៊ីណាទៅជួបលោកពូមែននេះលោកពូបាទបាទបាទចាខ្វល់ឯងសុំរំខានសួរលោកពូបន្តិចបានទេតាក់តងមួយបងស៊ីណាចាចា៎និយាយអញ្ចឹងបងស៊ីណាហ្នឹងគាត់មានឯកសារអីរស់នៅក្នុងភូមិហ្នឹងជាអចិន្ត្រៃយ៍ដែរអត់ទេលពូចា៎អត់មានហងគាត់នៅតែជួលតាតែនៅតែជួលហ្នឹងគាត់នៅនឹងយូរនៅមិនជួលគាត់តែគាត់មានឯកសារអីទេចា៎ហេតុអីបានជាខាងឃុំភូមិអត់ហៅគាត់ទៅចោះឈ្មោះធ្វើជាសមាជិកអីនៅនឹងអញ្ចឹងណាលពូចាគឺសមាជិកមិនកើតអស់របស់គាត់គាត់នៅជាហ្នឹងគាត់នៅមិនបងអត់លពូគាត់ទៀងទេគាត់ចាញ់ទៅនេះចាញ់ទៅមនុស្សដែរនៅច្រឡានមកខែពីខែមកបាត់មកវិញទៅបាត់ខែគាត់មកវិញអញ្ចឹងណាអូអញ្ចឹងមានន័យថាទីតាំងដែលគាត់នៅរងថ្ងៃគាត់ដូររហូតអញ្ចឹងឯងលពូបាទគាត់ផ្ទះជួយគាត់គាត់ច្រឡាត់ទីតាំងរហូតអញ្ចឹងឯងលពូគាត់នៅតែជួយរហូតហ្នឹងប៉ុន្តែចង់និយាយថាផ្ទះជួយហ្នឹងច្រឡាត់ពីមួយកន្លែងទៅមួយកន្លែងនៅក្នុងតំបន់លពូទៅដែរឬក៏នៅទីតាំងខុសគ្នានៅតំបន់ខ្ញុំមិនដែរឡើយចាចុះកាច់កាច់បាត់5ខែទៅចាំបាត់4ខែ3ខែចាចារួចខែប្តីគាត់ចេញពីផ្ទះហើយនឹងគាត់មានតែដាក់ពាក្យប្តឹងនៅកន្លែងលុបចាគាត់បែបម៉េចទេគាត់គាត់វេទនាបាក់ណាវេទនាលំបាកខ្លាំងណាស់បាក់ខ្លាំងណាស់ហើយចុះគាត់ចាមកទៀតលពូចង់ថាគាត់នៅផ្ទះជួលតែជួលតែសុខវេទនាណាឥឡូវតែផ្ទះក៏គ្មានឲ្យគេកូនកាត់ទៅកូនឆៃទៀតចាគាត់គាត់ទូទៅពីម្នាក់ហ្នឹងចាលពូមានដឹងថាប្រវត្តិគាត់ពីមុនផ្លោះធ្វើការងារអីអត់ទេប្រវត្តិគាត់ធ្វើការងារចាធ្វើការងារអីហ្នឹងចាផឹកមិញក៏មានប្តឹងលពូរឿងប្តីគាត់រត់ចោលអីតែមានស្រីអីអត់ទេលពូក៏អត់ប្តឹងទេគាត់មិនបានព្រោះអញ្ចឹងលពូដោយសារលពូដោយសារអញ្ចឹងបងស្រីគាត់លំបាកហើយយើងក៏បានសម្ភាសសួរគាត់កាលពីម្សិលមិញហ្នឹងវាចូល2ម៉ោងដែរលពូហើយយើងទទួលស្គាល់តែគាត់លំបាកប៉ិតមែនព្រោះអាទូចនឹងផឹកតែទឹកស្ករទេអត់មានទឹកដោះគោអីទេហើយគាត់បាយជួនកាលបានតែមួយពេលអីទេបាទបាទចាហើយគាត់ក៏ប្រាប់ថាគាត់ក៏បានធ្លាប់ទៅជួបជាមួយនឹងអាជ្ញាធរភូមិឃុំរឿងសុំជំនួយដូចអង្គអីអញ្ចឹងរបស់ខាងកាកបាទកាហមឬខាងមូលនិធិណាអញ្ចឹងព្រោះគាត់ឃើញអ្នកនៅចិត្តផ្ទះជួយគាត់គេបានអាហ្នឹងហើយគាត់អត់បានអញ្ចឹងណាហើយគាត់ទាល់មែនតើណៃបានគាត់មក ABC ចាំនឹងយើងអាចរៀបរយឲ្យគាត់បានរបស់កំណើតទីទីរបស់កំណើតទីទីចាញ់បាននៅបានតែនៅទៅគាត់មានទាំងអស់គេគាត់ជួយកំណើតចាហើយគាត់មានណៅចេះបើទៅរត់មានណៅឲ្យតិចនោះខ្ញុំអាចគាត់អាចគាត់បានចាចាក់ជិតមកចាហើយមួយទៀតលោកពុកខ្ញុំជួយមកឲ្យហោតើថាអត់ទៀតទៀតបានតាមគាត់ទៀតទៀតអីហ្នឹងខ្ញុំថាបានអីបានគេបានគេក្រុមអីទៅវាអត់មានអាចថាគេធ្វើគាត់ទេចាមិនដឹងខ្ញុំចង់ជួយគាត់ទៅជួយគាត់ណាក៏មិនអត់ចាហើយកូនទាំងពីរនេះអត់បានរៀនទាំងពីរលពូបាទបាទដែរទេអញ្ចឹងយើងគួរមានចំណាត់ការមិនដែរលពូក្រោយពេលដែរគាត់ទៅជួបលពូហើយមានពិភាក្សាគ្នាឬមកក៏មិនគួរជួយគាត់របៀបណានៅក្នុងអាជ្ញាធរភូមិឃុំហ្នឹងលពូគាត់មកប្រាប់ខ្ញុំអញ្ចឹងហើយថាបើសិនខ្ញុំគេបានបានបានអីហ្នឹងបើ
នឯងទៅបានតែកាច្រើនអានឯងចេញសម្ភារៈសិក្សាឲ្យកូនឬក៏ឲ្យក្នុងកូនចូលរៀនទៅបើមកខ្ញុំមិនជាឲ្យឬខ្ញុំជួយទៅសុំសាលាទៀតចូលបងមិនចឹងគេជួយឲ្យការងារធ្វើតែគាត់អត់ព្រមទេលពូគេជួយឲ្យការងារគាត់ធ្វើតែគាត់អត់ព្រមទេគាត់ចង់បានអំណោយគាត់ចង់បានជាលុយហើយនៅក្នុងស្ថានីយ៍វិទ្យុ ABC យើងមិនដែលប្រកាសរមូលនិធិមកជួយគាត់ទេយើងផ្ដល់ជាការងារពេលដែលគាត់មកសម្ភារម្សិលមិញហ្នឹងមានប្រិមត្តដែលគាត់ឲ្យការងារធ្វើឲ្យគាត់ទៅនៅផ្ទះជាមួយគេទៅកូនតូចហ្នឹងគេជួយមើលឲ្យគេមានប្រាក់ខែឲ្យហើយគាត់គ្រាន់តែដាំស្លធ្វើបាយមហូបឬក៏បោសជូតផ្ទះអីតិចតួចហ្នឹងទៅគាត់អត់ព្រមទេគាត់ចង់បានអំណោយតែបន្តិចតួចសម្រាប់ហ្នឹងចង់បានលុយត្មងចាហើយយើងស្ដាប់មើលទៅវាអត់ច្បាស់ដែរដល់អញ្ចឹងបាទដល់អញ្ចឹងបានសួរលពូបច្ចៈបន្ថែមហ្នឹងថារឿងនេះវាមិនខ្ចខ្លាចគេងលោគាត់មានប្រវត្តិលេងល្បែងដែរចាប់ពាក់គេលើកកញ្ជើដើរពីណាមកណាយកកូនមកធ្វើជាអាជីវកម្មណាលពូអត់ទេគាត់ចឹងមែនគាត់ចឹងមែនវិធានណាចាគាត់ពេញម៉ៃអប្រៃគាត់ទៅចេះជួយគេប៉ះប៉ះក្រោយហើយពូខ្ញុំទៅជួយគាត់ណាបានរហូតលពូតតែអញ្ញោធោភុំខុនជួយដកគាត់បន្ថែមមើលយើងគួរអាចមានវិធីជួយគាត់ដោយរបៀបណាឲ្យគាត់ខ្លាយទៅជាប្រជាពលរដ្ឋដោយមានច្បាប់មានអីត្រឹមត្រូវចឹងណាសូមករណីគ្រោះណាចរាចរណ៍ឡូជំរាបអូសូមតោអ្នកជំងឺនៅក្នុងឡានឡូជំរាបសួរបាទជំរាបសួរបងចាបងសូមទីតាំងតិចមកបងឡូជំរាបសួរបងចាសូមទីតាំងបងទីតាំងឡាននៅណាបងនៅមុខពលានបងរកសាំងទីទីមុខពលានបងមុខពលានយន្តហោះឲ្យមិនបងឥឡូវនឹងឡាន8នឹងទៅមុខអត់រួចមែនអើក៏រៀងព្រោះមានបញ្ហាបកស្ទះខ្លាំងនេះបងព្រោះអ្នកជំងឺនៅក្នុងឡានស្មុនណាបងចាអ្នកជំងឺនឹងដឹកដល់ឡាន8ឬក៏ដឹកដល់ឡានផ្ទាល់ខ្លួនឡាន8បងឡាន8បងចាអត់មានផ្លូវវាងផ្សេងទេបងអស្រីអត់មានអីទេអត់មានវាងវាមកមកទៅមកទៅថ្ងៃជំនួយមួយបងអត់មានអ្នកស្រីអត់មានអីទេបងអត់មានប៉ូលីសអត់មានអីទេលោកយាយខ្ញុំទីហើយមកសមត្ថកិច្ចតាមផ្លូវផងបងហើយបងចង់ធ្វើដំណើរទៅខាងណាវិញបងទៅកាលម៉ែបងកាលម៉ែទៅប៉ាត់កាលម៉ែអរគុណបងចាំមើលយើងតាក់តងខាងសមត្ថកិច្ចឲ្យបងអរគុណច្រើនចាករណីឡានប្រមរ៉ាដែលនៅកន្លែងហ្នឹងមិនអាចវាយផ្លូវឲ្យគាត់បានវាយទេណាព្រោះមានអ្នកជំងឺនៅក្នុងឡាននៅមុខពលានយន្តហោះហ្នឹងផ្ទាល់តែម្ដងគាត់លម្អគាត់ចាញ់និយាយថាគាត់ធ្ងន់ចាសុភាពរបស់គាត់ឲ្យត្រូវទៅកាន់ប៉ាត់កាលម៉ែតែម្ដងអញ្ចឹងបងបងប្អូនយើងអ្នកនៅហ្នឹងមិនមិនចោះជួយសេរីគាត់បានចេញផុតពីកន្លែងស្ទះហ្នឹងតិចទៅចាចាឥឡូវយើងបន្តមកកាន់រឿងរបស់លពូទៀតហើយយើងបងស្រីទៀតឲ្យសុំសួរលពូបន្ថែមក្នុងនាមគាត់ជាអាជ្ញាធរភូមិឃុំលពូចាប់ពីពេលនេះតទៅអាចមានលិខិតអីឲ្យគាត់ងាយស្រួលកញ្លុយត្រូវយកកូនទៅប៉ែតឬមួយក៏មានអំណោយមានអីលក្ខណៈថាជួយគាត់ប្រចាំខែអីចឹងណាមានអាចមានណែលពូអត់មានទេចុះអត់គិតថានឹងរៀបរយឲ្យគាត់លពូអញ្ចែដៃសួរលពូនឹងដៃសាអញ្ចែជាក់ស្ដែងគ្នាលម្អទី1ទី2ប្រសិនមកក្នុងថ្ងៃក្រោយទៅគាត់មានបញ្ហាអីកើតឡើងវានឹងមានបញ្ហាដល់អាជ្ញាធររបស់លពូវិញដែលមានប្រជាពលរដ្ឋរស់នៅនឹងហាក់មានលិខិតច្បាស់លាស់ទោះបីជាគាត់បំលាស់ទីមែនប៉ុន្តែគាត់មិនមែនបំលាស់ទីផុតពីទីតាំងហ្នឹងឯងគាត់នៅក្នុងប្លុកហ្នឹងទៅមកដដែលហ្នឹងហើយប្រសិនមកគាត់នៅបន្តដើរសុំជំនួយអញ្ចឹងទៀតលពូនេះមកដល់ស្ថានីយ៍វិទ្យុ ABC ចុះបើទៅកាន់ទីតាំងកន្លែងណាមួយហើយគាត់ឆ្លើយដូចដែលគាត់ឆ្លើយជាមួយ ABCថាទៅគ្រប់កន្លែងគាត់ទៅតាំងពីបងត្រីដណាទៅតាំងពីអ្នកនិយាយទៅម្ចាស់ជំនួយធំធំគឺគាត់ទៅរកទាំងអស់អញ្ចឹងដូចជាយកភូមិធំរបស់លពូទៅសំអុយដែរថាអត់មានវិធីយ៉ាងណាជួយទៅដល់កូនភូមិកូនឃុំណាបដាឲ្យកូនភូមិកូនឃុំដើរមកសុំលុយគេអញ្ចឹងទាំងមូលនិធិគេមាននៅតាមសង្កាត់មូលនិធិគេមាននៅតាមខណ្ឌ
អញ្ចឹងលពូគួរយកអានឹងទៅពិចារណាជាមួយខាងអាជ្ញាធរវិញមើលថាតើមានវិធីអីជួយគាត់បានអត់ឲ្យគាត់មានសិទ្ធិមានសិទ្ធិបញ្ជាក់កំណត់មានបញ្ជីឈ្មោះអីត្រឹមត្រូវខ្ល้ายទៅជាពលរដ្ឋមានទីលំនៅនៅនឹងទោះបើគាត់ផ្លាស់ទីលំនៅឲ្យគាត់ផ្ដល់ដំណឹងមកយើងវិញដើម្បីយើងលុបឬយើងផ្លាស់ប្ដូរអីអញ្ចឹងហ៎មិនដែរលពូអូអេពួកឯកសារបាទពួកឯកសារពួកខ្ញុំមកជាក់ទៅអត់បានទេសារគាត់មិននៅគេតែរបស់ខ្ញុំទេគាត់នៅចាក់ជួនហ្នឹងចាអញ្ចឹងមិនក្មួយសុំសួរលពូហ្នឹងលពូថាយើងគួរធ្វើមកជួយគាត់បានពួកក្មួយនឹងមានណែមានប្រិមត្តប្រហែលជា2 3នាក់ដែរគាត់ចង់ជួយប៉ុន្តែបានតែបន្តិចហ្នឹងហើយក៏វាចាប់ទៅលពូគាត់នៅតែអញ្ចឹងដដែលហ្នឹងអាណិតដែរអាណិតហ្មងលពូខ្ញុំអត់អាណិតម៉ែទេតែខ្ញុំអាណិតអាណិតក្មេងអាណិតជាងគេអាមួយទូចអាមួយ2ខែអាណិតហ្មងអាណិតខ្លោចចិត្តហ្នឹងឥឡូវចាំមិនអោយឡើយចាំមិនបើខ្ញុំហ្នឹងហើយលពូសាកពិភាក្សាគ្នាមើលតែកូនកូនចៅគេបើគេទៅតែប៉ាកាដែរហ្នឹងអានេះមើលចាលពូតែតែតាមវិធីណាទេតែបើអាចទេយើងមានវិធីបញ្ចូលឈ្មោះគាត់របៀបម៉េចអញ្ចឹងណាលពូឲ្យគាត់ខ្លាយទៅជាសមាជិកនៅហ្នឹងឯងគាត់អត់បញ្ចូលកាច់ទេតែវាអត់ទីសំខាន់ក្នុងបတ်បានថាដៃអាចថ្ងៃហ្នឹងគាត់អត់មានមកណាអត់ទៅមិនឥឡូវទៅមិនគាត់អត់មានហ្នឹងឯងតែគាត់ទៅសុបាយតែគាត់ស្អងបាយកាក៏មានតែតែបើមិនអាងទេតែបើមិនបញ្ចូលក៏មិនអីបើមិនបញ្ចូលក៏មិនអីដែរលពូតែគ្រាន់ថាធ្វើម៉េចយើងលៃម៉េចដើម្បីឲ្យក្មេងមានអីដែលអាចចូលទៅរៀនបានទី1ទី2ទេបើសិនជាអារម្មណ៍បើសិនជាអត់ដល់បើសិនជាមានឡើងធ្លាក់មកឬមានម៉ៅមកខ្ញុំឲ្យចាយណាអត់ទេឲ្យគាត់ទៅទៅអូតែគាត់ថាគាត់អត់ដែរបានអញ្ចឹងមិនក្មួយឆ្ងល់ហ្នឹងលពូឥឡូវលពូអញ្ចឹងអញ្ចឹងក្មួយមានតែសុំប៉ឹងលពូឲ្យដោយសារគាត់អត់មានអីគេអត់មានទូរស័ព្ទដៃហើយដល់ពេលហើយមានព្រះមិត្តដែលជួតចង់ឲ្យលុយទៅគាត់អីចឹងតែពួកខ្ញុំអត់ទទួលលុយនឹងពីព្រះមិត្តដោយផ្ទាល់ទេអញ្ចឹងមានតែសុំប៉ឹងលពូជួយតាក់តងទៅព្រះមិត្តនេះស្ដាប់ហើយខ្ញុំនឹងឲ្យដំណឹងទៅព្រះមិត្តមុនតាមរយៈលេខទូរស័ព្ទទាំងប្រមាណនឹងជាមើលគាត់មានសធាមិនអីមិនហ្នឹងឲ្យទៅកាន់បងស្រីលពូអាចជួយកន្លែងហ្នឹងបានទេលពូអត់ទេឥឡូវចាំខ្ញុំទៅចាក់តងបងអូនកណ្ដោយហើយគាត់មានបងប្អូនដែរអញ្ចឹងបងមកអូចាំបងសិនអត់ដែរចាក់ជូដែរអូយលពូក្មួយមហ៊ានទេវិញអញ្ចឹងវាហត់តែវែងឆ្ងាយបើធំលពូអានឹងក្មួយអាចຕົកចិត្តពីលពូជាអាញាធោភុំខុំតែបើបោះទៅតទៀតខ្ញុំបារម្ភពីព្រឹត្តិខ្ញុំវិញពីព្រោះខ្ញុំមិនចង់ឲ្យអ្នកណាតាក់តងទៅគាត់រំខានគាត់អីអញ្ចឹងណាព្រោះបងស្រីក៏មានចំណុចដែលគួរអាណិតនឹងមិនគួរអាណិតចាដល់មកឲ្យចាប់យ៉ាងនេះមកមកគេវេលុយវេអីអញ្ចឹងណាលពូឲ្យពួកខ្ញុំអត់ទទួលលុយនឹងទេចង់ឲ្យតែបងស្រីដែលផ្ទាល់តែមិនដឹងឲ្យដោយវិធីណាបើគាត់គ្មានលេខទូរស័ព្ទទៅទទួលលុយផងហ្នឹងតែចេះតែបើថាចង់ឲ្យកັບតមិនឯងនាំមកនេះមកតែជួយដល់ខ្លួនឯងមិនដែរលពូយកអញ្ចឹងណាតែពេកមិនដឹងអូអនុភូមិអូយអរគុណច្រើនលពូយ៉ាងណាយ៉ាងណាក៏ក្មួយសូមអរគុណដែរដែលលពូផ្ដល់កិត្តិយសចូលរួមជាមួយ ABC ហើយយើងចូលរួមកាត់ទាំងអស់គ្នាហើយក្មួយនៅតែមានសង្ឃឹមថាបន្ទាប់ពីពេលដែលលពូជួបតែចៃជាមួយក្មួយខ្មួតចាអញ្ចឹងក្មួយសូមអរគុណណាលពូជូនពរសំណាងល្អជោគជ័យសុខភាពល្អគ្រប់ភារកិច្ចលពូចាអរព្រះមនីស្ដាប់ចាពពោះអានេះជាសធារបស់ព្រះមិត្តទេណាលពូគាត់ឲ្យយោបល់ថាលពូក៏គាត់លពូមិនទទួលលុយនឹងដែរអញ្ចឹងចង់ឲ្យព្រះមិត្តស្ដាប់បើយើងដែលគាត់ចង់ទៅជួយនឹងអាចទៅដល់ផ្ទះជួយគាត់បានព្រោះគាត់អត់នៅឆ្ងាយណាស់ហ្មងទេគាត់អ្នករស់នៅក្នុងភូមិថ្មគោល3ក្រោយសាលាគោកបញ្ជាន់ម្សិលមិញហ្នឹងគឺមានបងស្រីសុភុននារីគាត់ជួយអង្ករ100គីឡូអូចាបងស្រីសុភុននារីហ្នឹងគឺជួយអង្ករ100គីឡូជាមួយកណិការតាក់តងឲ្យគាត់ទៅផ្ទាល់អុយតាមៀបអង្ករខ្ញុំនិយាយហាងអង្ករមកបើកមើលមកបើកប៉ុន្មានគីឡូម្ដង50គីឡូ100គីឡូពីរបាវឯងចឹងបងកូនឲ្យគ្រូសាគាត់តែប៉ុណ្្នឹងមែនតើខ្ញុំក៏ថាអត់អក្រក់មើលបើបងទៅទេបើទៅខ្ញុំវាគួរឲ្យខ្រើតហើយវាមើលទៅមាននិស័យព្រមមិនស្ដាប់ក្មេងដែរ
ដែលមុខគូអាណិតមកពីនាយហ្មងណាហើយគ្នាមុខសុំក្តីមេតាហ្មងណាហើយ slot បងឲ្យសម្ភារ2ម៉ោងមិនយំសម្បីតែមកអឺក្មេងខ្លាំងងាំងងាំងងាំងយើងគ្មានបានឆ្លើយជាមួយទេហើយបើទៅទឹកស្គរអេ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 និយាយតែគ្រាន់តែមកអេម៉ាក់វាដាក់ទឹកស្គរទៅហ្នឹងពេលហ្នឹងអស់ទឹកស្គរទៀតចោះទៅទិញស្គរនៅខាងក្រោមហើយយើងឲ្យទៅដោះខ្លួនសាបសិស្សសាលាទៅញ៉ាំមកចេះញ៉ាំមកអត់សំខាន់ខ្លាចវាធ្លាប់ទៅមិនដឹងមានណាគេយកទៅដោះកោទៅឲ្យក្មេងជាប្រចាំហើយវាម៉ាក់វាដូរទីលំនៅទៀតធ្វើមិនទៅហើយមកអើយវាពិបាកថងថាយើងខ្លាចក្មេងដូរភ្លាមៗក្មេងរៀកក្មេងអីវាអញ្ចឹងប្រហែលមិនស្ដាប់ចាឲ្យក្មេងទ្រលាប់ទឹកស្គរចាអឺឥឡូវយើងយកអញ្ចឹងបានបន្តមកទៀតនឹងមានប្រហែលមិនស្ដាប់ឲ្យយើងមករូបទៀតចាដៃមិនសមវិញយើងកាត់លេខទូរស័ព្ទកាត់អីនេះបងថាបងថាវ៉ារីគីមគាត់ឆ្ងល់កូនហ្នឹងមិនដេករហូតចឹងកូននឹងអត់សមមានកម្លាំងតែអត់ទេបាក់អត់បើកភ្នែកក៏នឹងមើលបើកភ្នែកបន្តិចចឹងហើយក៏កេងទៅវិញចឹងទៅក្មេងពេលខោផឹកទឹកស្ករអត់កម្លាំងទេខ្សោយខ្សោយចឹងនិយាយចឹងណាហើយពីបងអឹងរៃក៏ថាគាត់ក៏ចូលរួមចង់ជួយចាំកូននឹងដែរជាក់ម្ដងទៀតណាព្រះមនេស្តាប់ពួកខ្ញុំអត់ដឹងជួយអីទេបណ្ដាគាត់ណាជាស្ពីដែលប្រវត្តិយើងបានដឹងវិមលពូអនុភមលពូរីក៏គាត់បានបញ្ជាក់ហើយដែរថាបងស្រីគឺប៉ាត់ជាអីដែលគាត់អាចជួយបានហ្នឹងគឺប្រមាណស្ដាប់អាចចាក់តងតាមលេខទូរស័ព្ទរបស់លពូរីហើយទៅជួបគាត់ដល់ផ្ទះជួលបានគឺលពូរីនឹងជូនទៅដល់ផ្ទះជួលរបស់បងស្រីផ្ទាល់តែម្ដងចា៎អរគុណសូមប៉ុណ្ណឹងហើយសូមព័ត៌មានបន្តទៀតមកពីខាងក្រុមការងាររបស់យើងមុនពេលសម្រាប់ចា៎បាទហ្នឹងហើយអរសូមប្រមាណយើងក៏ចូលរួមមិនហ្នឹងតិចចា៎ចា៎ក្មេង2ខែហ្នឹងវាពុំពេញដៃទេខែឡើងទៅគឺបានវារៀងបិទទៀងតិចចេះដៃព្រៀងចេះដៃខ្លះពីតែខ្ញុំពុំពេញដៃបងខ្ញុំចាញ់ខ្ញុំ8ហើយចាចង្ការបើអាចជំនួសស្គាល់កូនខ្ញុំណាចាកូនប្រពៃខ្ញុំត្រូវពួកម៉ាក់អើកូនពួកម៉ាក់ច្រើនកាន់តែហ៊ានដូចចឹងនឹងមួយណែតប្រាប់ឈ្មោះហ្មងវ៉ាន់ចាណាំចាតោះសុំបន្ថែមមួយទៀតបន្ថែមពាក់ព័ន្ធជាមួយនឹងករណីឡានពេទ្យដែលជាប់នៅកន្លែងមុខពលិញយន្តហោះពោចន្ទងមុនហ្នឹងមិញចាក់តតបងប្រាប់បន្ថែមគាត់ថាឥឡូវនេះគឺឡានពេទ្យហ្នឹងហួរចៃចេញដល់ពាក់កដាផ្លូវហើយហួរកន្លែងស្ទះហើយប៉ុន្តែគាត់សុំឲ្យខាងអាជ្ញាធរជួយសម្រួលផងព្រោះដោយសារមិញបងប្រាប់គាត់ដាក់ធ្វើដំណើរហើយគាត់អាចមិនថាជួយសម្រួលគាត់វេបគាត់ជិះម៉ូតូសុំសាប់ផ្លេឲ្យគេចាញ់ហ្មងចាអរគុណព្រះមនីស្តាប់បើយើងផងគាត់សុំតែមួយគឺសុំសារ៉ែនសុំម៉ូតូសារ៉ែនមួយក៏បានដែរប៉ុន្តែឥឡូវមិនបាច់ដល់សារ៉ែនទេគឺធម្មតាម៉ូតូធម្មតាក៏ជិះវេបផ្លូវបានដែរក្រាបអរគុណតែកាមព្រះមនីស្តាប់បើយើងផងចាអញ្ចឹងបច្ចៈម្ដងទៀតណាកានិកាបច្ចៈសម្រាប់អ្នកម្ចាស់ជំនួយបងផារីហើយនឹងខាងបងផុសរៃមុនហ្នឹងចាបងផាឡាអើបងរដ្ឋាចាបើសិនជាបងចង់ជួយឬមួយក៏មិនអាចតមកកាន់មកយើងនឹងឲ្យលេខទូរស័ព្ទរបស់មេភូមិទៅហើយចោះទៅជួបកັບផ្ទាល់ហ្មងទៅអង្គពីបាយឈៀតលេងគាត់តិចឈៀតលេងបានអូននោះទៀតក៏ល្អម្យ៉ាងណាស់ចាទៅមើលទស្សនវិជ្ជាគាត់រស់នៅផ្ទាល់ផ្ទាល់សម្រាប់ហើយអ្នកប្រិមនិស្តផ្ញើនៅផលិតផលសុខភាពផងពីប្រេងដំណៀនរបស់ ABC ចាបងប្អូនយើងអ្នកដែលគាត់មានបញ្ហាលីកាពេះចាឬក៏មានបញ្ហាខ្សួតដកដង្ហើមមានខិតខោថប់ថប់អ្នកតំជីពីកូវីដអីហ្នឹងចង់ប្រើប្រព័ន្ធការពាររាងកាយបងប្អូនឬក៏សួតនឹងយើងឡើងវិញចាបងប្អូនអាចញ៉ាំប្រេងដំណៀនបានចាហើយទីមួយទៀតហ្នឹងគឺជួយសម្រួលការបត់ជើងយើងដែរចាតោះមកលេខទូរស័ព្ទពីខ្សែកញ្ញាកនិកាចា017 37 2000ចាតោះមកលេខឡាំយ៉ងចា 061 23 24